ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះ Yellow Fairy Tarot មានសារពី Angel ឬក៏លេខចក្រវាល1133មកបកស្រាយជូនបងប្អូនទាំងអស់គ្នាអញ្ចឹងបើសិនជាបងប្អូនដែលគាត់ឧស្សាហ៍ឃើញលេខ1133មិនថានៅក្នុងម៉ោងទូរស័ព្ទនៅក្នុង video ឬក៏កលេចឃើញនៅកន្លែងណាមួយអ្នកទាំងអស់គ្នាឃើញលេខ1133ជាញឹកញាប់គឺជាសារចក្រវាលមួយចង់បញ្ជូនឲ្យអ្នកទាំងអស់គ្នាបានដឹងអាចពេលខ្លះអ្នកទាំងអស់គ្នាឬបងប្អូនទាំងអស់គ្នាដែលគាត់បានឃើញនឹងគាត់ហាក់ជាមានអារម្មណ៍មួយស្រពេចស្រពិលនៅក្នុងការដែលគាត់ធ្វើអ្វីមួយអញ្ចឹងចក្រវាលបានផ្ញើសារនឹងតាមរយៈលេខមកដើម្បីឲ្យបងប្អូនទាំងអស់គ្នានឹងឈប់កាត់អវិជ្ជមានអញ្ចឹងណាអញ្ចឹងអត្ថន័យរបស់វាគឺខ្ញុំនិយាយពីនិយមន័យទូទៅពាក់ព័ន្ធនឹងលេខ11គឺវាពាក់ព័ន្ធនឹងការភ្ញាក់ដឹងខ្លួនខាងវិញ្ញាណឬក៏អ្នកទាំងអស់គ្នាពីមុនមកហ្នឹងអត់បាននឹកឃើញអញ្ចឹងអត់បានភ្ញាក់ដឹងខ្លួនពីអ្វីដែលខ្លួនឯងចង់បានឬក៏អ្វីដែលខ្លួនឯងធ្វើឬពេលខ្លះអត់ទាន់បានដឹងពីផ្លូវដែលខ្លួនឯងទៅធ្វើរឿងដែលខ្លួនឯងចង់ធ្វើយើងអត់ទាន់រកវិធីសាស្ត្របានអីអញ្ចឹងមិនតែលេខ11វាបង្ហាញថាអ្នកទាំងអស់គ្នារកភ្ញាក់ដឹងខ្លួនរកវាឃើញញៀនខាងក្នុងរបស់អ្នកទាំងអស់គ្នាខ្លាំងអាចដឹងពីវិធីនៃការចង់ដែលអ្នកទាំងអស់គ្នាចង់ធ្វើអ្វីមួយនៅក្នុងអាជីវកម្មនៅក្នុងការងារនៅក្នុងគំនិតច្នៃប្រឌិតណាមួយចង់បង្កើតជាអ្វីមួយជាស្នាដៃរបស់ខ្លួនឯងហើយពាក់ព័ន្ធនឹងលេខ33ហ្នឹងក៏ណែនាំឲ្យបងប្អូនទាំងអស់គ្នាជឿជាក់លើគោលបំណងនិងគោលដៅក្តីសម័យដែលអ្នកទាំងអស់គ្នាចង់ធ្វើឬក៏អ្វីដែលអ្នកទាំងអស់គ្នាកំពុងតែចាប់ផ្ដើមឬក៏បានចាប់ផ្ដើមខ្លះហើយឬក៏លើដំណើរនៃផ្លូវរបស់អ្នកទាំងអស់គ្នាមួយហ្នឹងគឺវាត្រឹមត្រូវឲ្យអ្នកទាំងអស់គ្នាជឿជាក់លើគោលដៅរបស់ខ្លួនឯងកុំមានអារម្មណ៍សង្ស័យកុំមានអារម្មណ៍សពេចសពើព្រោះពេលខ្លះយើងមានអារម្មណ៍ថាអត់ច្បាស់ថាវាអាចនឹងទៅរួចអត់ទេតែពេលដែលយើងឃើញសារនឹងបានន័យថាអ្វីដែលយើងធ្វើហ្នឹងវានឹងហុចផលមកឲ្យយើងអ្វីដែលយើងចាប់ដើមគឺត្រូវផ្លូវហើយលេខ11បង្ហាញថាការចាប់ផ្ដើមរបស់យើងគឺត្រឹមត្រូវការធ្វើរបស់យើងរាល់ថ្ងៃហ្នឹងគឺត្រឹមត្រូវតាមផ្លូវគោលបំណងរបស់យើងធ្វើគឺមិនមែនគោលបំណងទេអ្វីដែលយើងធ្វើវានឹងត្រូវតាមគោលដៅឬគោលបំណងឬក៏ក្តីស្រមៃរបស់យើងអញ្ចឹង1133Angel number ឬក៏ spirit អាចនិយាយបានថាទេវតាប្រចាំខ្លួនរបស់យើងហ្នឹងគាត់ចង់ប្រាប់ថាគាត់នៅខាងអ្នកទាំងអស់គ្នាគាត់កំពុងតែដឹកនាំអ្នកទាំងអស់គ្នាជួយជំរុញអ្នកទាំងអស់គ្នាពីក្នុងមកពីគេហៅថា universe ពីចក្រវាលមកជួយជំរុញអ្នកទាំងអស់គ្នាឲ្យអ្នកទាំងអស់គ្នាឆ្ពោះទៅរកភាពរីកចម្រើនការផ្លាស់ប្ដូរផ្ទាល់ខ្លួនការជឿជាក់លើខ្លួនឯងជឿជាក់លើសមត្ថភាពរបស់ខ្លួនឯងហើយគាត់ឲ្យអ្នកទាំងអស់គ្នាដើរតាមបំណងប្រាថ្នារបស់អ្នកទាំងអស់គ្នាចោះកុំសង្ស័យអានេះគឺជាសារដែលគាត់ចង់ប្រាប់ឲ្យអ្នកទាំងអស់គ្នាអត់មាននៅម្នាក់ឯងទេគឺមានគាត់ហើយគាត់ដឹកនាំធម៌ពលល្អជូនអ្នកទាំងអស់គ្នាអ្វីដែលអ្នកទាំងអស់គ្នាត្រូវធ្វើគឺត្រូវតែបង្កើតវាត្រូវតែធ្វើវាឲ្យคล้ายជាការពិតគឺអនុវត្តណាយើងពេលដែលយើងឃើញសារហ្នឹងអ្នកទាំងអស់គ្នានឹកឃើញអីចង់ធ្វើអីគឺចាប់ផ្ដើមកុំនៅស្ងៀមអញ្ចឹងអ្វីដែលអ្នកទាំងអស់គ្នាត្រូវធ្វើគឺចក្រវាលចង់ប្រាប់ថាចាកុំនៅស្ងៀមទៀតបើចង់ធ្វើរឿងហ្នឹងហើយគឺធ្វើទៅគាត់នឹងជួយគ្រប់គ្រងជួយជ្រោមជ្រែងអ្នកទាំងអស់គ្នាតែម្ដងហើយពាក់ព័ន្ធចំពោះរឿងស្នេហាវិញគឺពេលដែលអ្នកទាំងអស់គ្នាឃើញ1133ហ្នឹងគាត់ចង់បង្ហាញថាបើសិនជាអ្នកទាំងអស់គ្នារាល់ថ្ងៃមានគ្រួសារមានប្តីប្រពន្ធហើយបានន័យថាគ្រួសារអ្នកទាំងអស់គ្នាហ្នឹងគឺមានចំណងរឹងមាំខ្លាំងមែនទែនហើយក៏តម្រូវឲ្យអ្នកទាំងអស់គ្នាហ្នឹងមានការផ្ដល់ឲ្យនិងទទួលបានន័យថាយើងធ្វើឲ្យមានតុល្យភាពមានភាពស្មើគ្នាមិនឲ្យតែមួយខាងចាំទទួលយកតែមួយខាងគឺយើងផ្ដល់ក្តីស្រឡាញ់ឬក៏រឿងអ្វី
ផ្សេងជារបស់ជាអីអញ្ចឹងក្នុងនាមជាដៃគូឲ្យទៅវិញទៅមកឲ្យវាស្មើភាពគ្នាក្នុងការយកចិត្តថែរក្សាផ្លូវចិត្តគ្នាទៅវិញទៅមកឬក៏អ្នកដែលគាត់នៅក្នុងតំណែងតំណងសង្សារគឺគាត់នឹងឈានទៅមួយកម្រិតទៀតដែលជ្រាលជ្រៅជាមុនរឹងមាំជាមុនហើយឲ្យយើងថែរក្សាតំណែងតំណងនឹងឲ្យបានល្អចំពោះអ្នកដែល single ចក្រវាលក៏ចង់ប្រាប់ថាឲ្យអ្នកទាំងអស់គ្នាត្រៀមខ្លួនឲ្យបានល្អហើយឲ្យអ្នកទាំងអស់គ្នាបើកចិត្តបើកបេះដូងទទួលយកស្នេហាបានន័យថាយើងមិនបាច់បិទខ្លួនឯងថាខ្ញុំអត់ត្រូវការស្នេហាខ្ញុំត្រូវការនៅតែម្នាក់ឯងអីមិនបាច់ទេយើងគឺឲ្យយើងបើកចិត្តទទួលយកព្រោះស្នេហាពិតវានឹងចូលមកក្នុងជីវិតរបស់យើងពាក់ព័ន្ធនឹងក្រាស់ពេលដែលអ្នកទាំងអស់គ្នាឃើញលេខហ្នឹងហើយអ្នកទាំងអស់គ្នាចង់ដឹងថាក្រាស់របស់ខ្ញុំជាគូរបស់ខ្ញុំអត់ខ្ញុំអាចរៀបការមួយគេអត់អញ្ចឹងវាអត់ធានាថានឹងទៅបានរៀបការឬក៏ជាសូលមេតរបស់យើង 100% ទេប៉ុន្តែគេលើកទឹកចិត្តយើងថាគឺឲ្យយើងបើកចិត្តបើកបេះដូងចំពោះស្នេហាមួយហ្នឹងឲ្យយើងជឿជាក់លើស្នេហាមួយហ្នឹងព្រោះស្នេហាមួយហ្នឹងវានឹងលាតត្រដាងនៅថ្ងៃណាមួយវានឹងខ្លាចជាការពិតបើសិនជាចិត្តយើងគិតថាអូយគេក្រាស់ខ្ញុំដែរមែនអីចឹងឲ្យយើងជឿជាក់ទៅហើយគេស្រឡាញ់ខ្ញុំដែរមែនចឹងបានថាការស្រឡាញ់ហ្នឹងវានឹងខ្លាចជាការពិតអីចឹងទៅហើយក៏បញ្ជាក់បានដែរថាក្រាស់អ្នកទាំងអស់គ្នាហ្នឹងគឺអាចមានអារម្មណ៍ខ្លាំងអារម្មណ៍ច្បាស់លាស់ជាមួយនឹងអ្នកទាំងអស់គ្នាហើយក៏តំណាងឲ្យការលូតលាស់នៃតំណែងតំណងមួយនឹងអញ្ចឹងគេណែនាំឲ្យថាយើងអាចបង្ហាញអារម្មណ៍វិជ្ជមានទៅក្រាស់របស់យើងបានហើយក៏បង្ហាញថាតំណែងតំណងហ្នឹងគឺវាដើរក្នុងទិសដៅចុះសម្រុងគ្នាហើយវានឹងคล้ายទៅជាសក្តានុពលនៃចំណងរវាងស្នេហារបស់អ្នកទាំងអស់គ្នាហ្នឹងកាន់តែខ្លាំងឡើងហើយនឹងคล้ายទៅជាគូស្នេហ៍ដែលមានភាពស៊ីចង្វាក់គ្នាអញ្ចឹងសូមឲ្យអ្នកទាំងអស់គ្នាបើកចិត្តនិងបេះដូងហើយជាចុងក្រោយនៅសល់មួយទៀតខ្ញុំផ្លេចប្រាប់ពីដំបូងមកគឺពេលដែលអ្នកទាំងអស់គ្នាឃើញ1133អ្នកទាំងអស់គ្នាសូមធ្វើទង្វើល្អជាមួយនឹងមនុស្សជុំវិញខ្លួនជាមួយនឹងខ្លួនឯងហើយធ្វើបុណ្យឲ្យបានច្រើនអ្នកទាំងអស់គ្នាទៅធ្វើជាមនុស្សចិត្តល្អចិត្តបុណ្យអញ្ចឹងអ្វីដែលល្អនឹងរត់មករកអ្នកទាំងអស់គ្នាអ្វីដែលអ្នកទាំងអស់គ្នាចង់បានមិនថាការងារស្នេហាគោលដៅក្តីសម័យគឺនឹងរត់មករកអ្នកទាំងអស់គ្នានឹងខ្លាចជាការពិតសូមបងប្អូនថែរក្សាផ្លូវចិត្តខ្លួនឯងឲ្យបានល្អកុំគិតអវិជ្ជមានកុំខ្វាយខ្វល់ពីអ្នកដទៃដែលគេល្អជាងយើងកុំគិតថាខ្លួនឯងអន់អីអញ្ចឹងយើងថែរក្សាផ្លូវចិត្តយើងឲ្យតែសប្បាយរីករាយបដោតលើអ្វីដែលអ្នកទាំងអស់គ្នាចង់បានហើយធ្វើវាជារៀងរាល់ថ្ងៃទៅជីវិតរបស់អ្នកទាំងអស់គ្នានឹងជួបតែរឿងល្អៗនិងសុភមង្គលនៅក្នុងជីវិតអញ្ចឹងនេះជាសារ1133របស់ចក្រវាលហើយវាអត់បានពេញលេញ 100% តែក៏មានក៏ជាសារខ្លះអាចឲ្យបងប្អូនទាំងអស់គ្នាបានដឹងនិងបានយល់ហើយខ្ញុំសង្ឃឹមថាវីដេអូមួយនេះនឹងផ្ដល់អត្ថប្រយោជន៍ជូនបងប្អូនទាំងអស់គ្នាហើយអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានស្ដាប់និងបងប្អូនដែលគាត់បានជួយ like ជួយ subscribe channel របស់នាងខ្ញុំហើយជូនពរបងប្អូនទាំងអស់គ្នាជួបរឿងល្អសំណាងល្អសុខភាពល្អអរគុណបងប្អូនជម្រាបលា